โอเคจังยืนดังใบเอาของปูเลยใช้ปืนธรรมดาคือยืนเตยโตกันเลยโตจิสรีก่อนนะโตจิสรีจังบงกงเจนตาโตจิสรีกำลังทิศนี้โจลกอระบอบเวียสมาร์ทพอลโบระบอบกำลังทิศนี้โจลกอมวยมวยบางคนสมาร์ทหนึ่งกำลังสมาร์ทพอลโบระบอบกำลังทิศนี้โจลกอมวยมวยนี่คือมวยนี่คือมวยจิตแปมมวยจิตแปมมวยจิตแปมโบกจบนี่จังประจอบนี่คือหายทางบงกงเจนตาโตจิสรีបាទអញ្ចឹងបន្ទាប់ពីបង្គំចាក់តែហើយលោកគ្រូនឹងសុំលើកគំនូបំព្រួយមួយទៀតមិនដែរថាគំនូបំព្រួយគាត់គំនូបំព្រួយគឺធ្វើឲ្យខ្លីណាគាត់ណាធ្វើបំព្រួយធ្វើឲ្យខ្លីធ្វើឲ្យងាយយល់ណាតើគំនូបំព្រួយរបស់យើងបាទនៅក្នុងរូបភាពរបស់យើងនៅក្នុងមេរៀនគឺគំនូបំព្រួយនេះគឺរូបនេះគឺជាប្រភេទរូបថ្មរូបពើតែម្ដងគាត់ណាប៉ុន្តែឥឡូវនេះគឺសពថ្ងៃនេះគឺមិនសូវជាមានទេមកនៅសម័យមុននៅសម័យលោកគ្រូនៅក្មេងៗគឺពិចារណាណាឥឡូវនេះគឺប្រហែលជាបាត់អស់ហើយព្រោះដោយសារទីប្រើជាប្រភេទធម្មពលពិសនីតើគេហៅថាគំនូបំព្រួយបង្គំចេតនាអំបញ្ញមិញគឺជាបង្គំចេតនាប៉ុន្តែនេះគេហៅថាគំនូបំព្រួយហើយលោកគ្រូមានមួយទៀតដែរគំនូបំព្រួយរបស់លោកគ្រូណាក្នុងការគូគំនូបំព្រួយមួយនេះលោកគ្រូគិតថាបងប្អូនគ្នាពិបាកគូទេណាប៉ុន្តែលោកគ្រូនឹងលើកគំនូបំព្រួយមួយទៀតដើម្បីឲ្យងាយគូដល់គ្នាយើងមើលឲ្យងាយយល់បងប្អូនគ្នាគំនូមិនដល់លោកហៅថាវាងាយគូឃើញទេអត់មានប្រវត្តិឲ្យគូរូបពើឲ្យវែងឆ្ងាយទេបាទនេះតំណាងអីគាត់តំណាងឲ្យប្រភពនឹងតជាអីតជាសេរីគាត់ឃើញទេតសេរីតគ្នាឃើញទេបូកដកបូកដកបូកដកណាភ្ជាប់ចុងម្ខាងមកកាន់អំពូលភ្ជាប់ចុងម្ខាងមកកាន់អំពូលរូបនេះគឺរូបអំពូលអត់បានទេគាត់នេះគឺជាគំនូបំព្រួយណាបង្គំចេតនាតជាសេរីកូនអាចគូរូបបែបនេះបានអត់បានទេគាត់អូខេអញ្ចឹងលោកគ្រូបញ្ចប់នៅចំណុចទី1នៅក្នុងចំណុចកគ្រូនឹងចូលចំណុចទី2ទៀតចំណុចទី2ទាំងអស់គ្នាទី1ទាំងអស់គ្នាស៊ីគ្វីដែលមានចេតនាតជាខ្នែងឧទាហរណ៍គេមានថ្ម7 3ដុំថ្ម7 3ដុំដូចគ្នាហើយមានកំណត់ចង្អុល 1.5 បដូចគ្នាគេចំតស៊ីគ្វីមួយដែលមានថ្ម7ទាំង3ដុំនោះទៅនឹងអំពូលមួយដែលមានកំណត់ចង្អុល 1.5 បអញ្ចឹងអំពូលកន្លែងនេះអំពូលនៅចំណុចទី2នេះគឺមានកំណត់ចង្អុលតែ 1.5 វ៉ុលទេតើបានទេតើគេត្រូវគុំថ្ម7ដូចម្ដេចដើម្បីឲ្យអំពូលឆេះភ្លឺធម្មតាអូខេយើងចូលជាមួយគូរបស់នេះតើមកនេះគាត់បង្គំជានេតាអគិសនីតជាខ្នែងបាទពាក្យថាបង្គំគឺការគុំឡើងរវាងជានេតាតើបានគាត់បង្គំជានេតាតជាខ្នែងយើងមើលរូបថ្ម7របស់យើងបាញ់មិញគឺមាន3ថ្ម7 3ដុំថ្ម7 1ដុំមាន 1.5 វ៉ុលដូចគ្នាដែលយើងបានចំណុចទី1បាញ់ចឹងអញ្ចឹងនេះគឺជាការតជាខ្នែងណាគឺជាការតជានេតាគឺជាបង្គំជានេតាតជាខ្នែងតើបានទេតជាខ្នែងបែបនេះគេភ្ជាប់ចុងខាងមកកាន់អំពូលហើយចុងខាងក្រោមនេះភ្ជាប់មកកាន់អំពូលដូចគ្នាវាបានទេអូខេអញ្ចឹងកំណត់ចង្អុលកន្លែងនេះគឺ 1.5 វ៉ុលហើយនៅពេលដែលយើងតបែបនេះហើយអំពូលភ្លើងឆេះធម្មតាមានន័យថាដើម្បីឲ្យអំពូលភ្លើងឆេះធម្មតាគឺគេការតបង្គំជាអន្តាតជាខ្នែងកម្លាំងអគ្គិសនីចលករណាកម្លាំងអគ្គិសនីចលករស្មើនឹងអីគាត់ស្មើនឹងកម្លាំងអគ្គិសនីចលករនៃដុំថ្ម7មួយហ្នឹងតើបានទេគាត់ឧទាហរណ៍ថានៅពេលដែលយើងតបែបនេះកម្លាំងអគ្គិសនីចលករសរុបរបស់បង្គំជាអន្តាហ្នឹងគឺវាស្មើនឹងកម្លាំងអគ្គិសនីចលករមួយអញ្ចឹងគេថាជានេតានេះបង្គំជានេតាហ្នឹងគឺមានកម្លាំងអគ្គិសនីចលករតែ 1.5 វ៉ុលអញ្ចឹងនៅពេលដែលអំពូលភ្លើង 1.5 វ៉ុលនេះគ្នាធ្វើឲ្យអំពូលភ្លើងឆេះគឺធម្មតាតើបានគាត់យល់បានទេហ្នឹងបាទអញ្ចឹងយើងបញ្ចប់បង្គំជានេតាតជាខ្នែងតើបានគាត់តបពីបញ្ចប់បង្គំជានេតាអគ្គិសនីតជាខ្នែងហើយលោកគ្រូនឹងមានគំនូបំព្រួយគាត់គំនូបំព្រួយគឺយើងពាក្យថាបំព្រួយគឺធ្វើឲ្យខ្លីប៉ុណ្ណាធ្វើឲ្យងាយមើលណាតើគំនូបំព្រួយរបស់យើងកន្លែងនេះគាត់ឃើញទេកន្លែងនេះគឺការតជាខ្នែងណាគឺជាគំនូបំព្រួយបង្គំជាអន្តាតជាខ្នែងណានេះតជាខ្នែងแบบនេះអញ្ចឹងកូនចំណាំមើលឲ្យនេះនៅពេលដែលគេគូគំនូបំព្រួយហើយនេះគឺតំណាងឲ្យប្រភពគាត់ណាប្រភពគីងគូខាងវើនេះគឺតំណាងឲ្យសញ្ញាបូកឬមួយក៏ពោលឬមួយគឺគេហៅថាគោលវិជ្ជមានគូខ្លីแบบនេះគឺបញ្ជាក់ថាគោលអវិជ្ជមានតើបានគាត់នេះប្រភពមួយទៀតតចូលគ្នាមកកាន់អំពូលអញ្ចឹងនេះគេហៅថាអំពូលគាត់ណាអញ្ចឹងចុងក្រោយយើងបានគំនូបំព្រួយបង្គំជាអន្តាអគ្គិសនីតជាខ្នែងយល់បានគាត់អូខេអញ្ចឹងយើងបញ្ចប់ហើយបញ្ចប់នៅមេរៀនរបស់យើង
មេរៀនរបស់យើងថ្ងៃនេះគ្រូលើកមកតែប៉ុណ្្នឹងទេអញ្ចឹងលោកគ្រូចង់ដឹងថាទាំងអស់គ្នាយល់ដឹងកម្រិតណាចងចាំកម្រិតណាលោកគ្រូនឹងមានសំណួរដើម្បីសួរទៅកាន់អ្នកនេះអូខេដល់ចាប់ផ្ដើមអូខេចឹងអ្នកនេះយើងចាប់ផ្ដើមមើលសំណួររបស់គ្រូណាបាទសំណួរទៅនេះអ្នកនេះទី1ហេតុអ្វីបានជានៅលើខ្សែចម្លងគេស្រោបផ្លាស្ទិកពីលើហេតុអ្វីដែរគាត់បាទទី2តើគេអាចគង់ជានេតាអគ្គិសនីដូចម្ដេចឬមួយក៏គេអាចគង់ជានេតាអគ្គិសនីមានបានប្រមាណប្រភេទថាបានអអ្វីខ្លះតើអញ្ចឹងចង់ដឹងថាទាំងអស់គ្នាធ្វើបានប៉ុណ្ណាយើងចូលរួមធ្វើមួយគ្រូមកហើយបន្ទាប់ពីធ្វើហើយចាំកូនទាំងអស់គ្នាទីផ្ទាល់ចម្លើយមួយគ្រូតើចាប់ផ្ដើមធ្វើតែអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានចូលរួមធ្វើសំណួរធ្វើចម្លើយហើយចឹងបងប្អូនយើងទីផ្ទាល់ចម្លើយរបស់កូនជាមួយគ្រូបងប្អូនណាអូខេតោះចម្លើយសំណួរទី1យើងហេតុអ្វីបានជានៅលើខ្សែចម្លងគេស្រោបផ្លាស្ទិកពីលើបាទចម្លើយបានជានៅលើខ្សែចម្លងគេស្រោបផ្លាស្ទិកពីលើដើម្បីការពារឆ្លងចរន្តអគ្គិសនីដែលអាចបង្កឲ្យមានគ្រោះថ្នាក់ផ្សេងដូចជាឆក់ទៅចុចជាដើមផ្នែកនេះគ្រូសូមបញ្ជាក់ថាបានជាយើងស្រោបនឹងដើម្បីការពារបែបនេះគឺការពារឆ្លងចរន្តអគ្គិសនីណាឆ្លងនៅតែគ្រូបានបញ្ជាក់នៅក្នុងមេរៀនរបស់យើងបានមែនដែរថាពេលដែលយើងឆ្លងចរន្តអគ្គិសនីខ្សែភ្លើងបាក់ខ្សែភ្លើងអត់មានផ្លាស្ទិកទេវាធ្វើឲ្យមានការពុះសេខ្សែភ្លើងទៅគេហៅថាពុះសេគាត់ណាគឺធ្វើឲ្យឆាបឆេះផ្ទះឆាបឆេះផ្ទះជាអាខាងហ្នឹងណាអញ្ចឹងកន្លែងនេះគឺទី1គឺអាចមានគ្រោះថ្នាក់បែបហ្នឹងគឺធ្វើឲ្យឆ្លងចរន្តអគ្គិសនីហើយមួយទៀតអាចធ្វើឲ្យយើងឆក់ស្លាប់បានតាមបានគាត់គ្រោះថ្នាក់មែនតើអញ្ចឹងនៅពេលដែលលោកគ្រូបានប្រើប្រភពនេះប្រភពចរន្តជាប់មក7ហ្នឹងគឺ 1.5 វ៉ុលគឺកម្លាំងអគ្គិសនីចូលកមិនអាចធ្វើឲ្យលោកគ្រូឆក់បានទេប៉ុន្តែនៅពេលដែលលោកគេអាខាងបងប្អូនគ្នាត្រូវប្រយ័ត្នប្រយែងមែនតើដៃឆក់ដៃសាមនេះកុំទៅប៉ះពាល់ព្រីភ្លើងគាត់ណាយើងអាចធ្វើឲ្យឆក់បានឬមួយក៏ខ្សែភ្លើងណាឬខ្សែចម្លងណាដែលមានការដាច់រលាត់ស្រោបផ្លាស្ទិកនេះយើងអាចរកឲ្យប៉ាម៉ាក់រកស្គូតទៅរងវាឬមួយក៏កាត់ឡើងនឹងចោលតថ្មីតាមបានគាត់តោះទី2គេអាចគង់ជាអតាអគ្គិសនីជាម៉ែគាត់ជា2គឺជាសេរីនិងជាផ្នែកដែលគ្រូបានលើកយកមកបាញ់គឺជាអតារបស់យើងគឺតជាសេរីនិងតជាផ្នែកអញ្ចឹងបងប្អូនគ្នាបន្ទាប់ពីយើងបានមួយចម្លើយរបស់គ្រូអញ្ចឹងបងប្អូនគ្នាសង្ឃឹមថាបងប្អូនគ្នានឹងអាចធ្វើបានហ្នឹងគ្រូក៏ជឿជាក់ថាបងប្អូនគ្នាអាចធ្វើបានព្រោះអីអត់មានអីច្រើនទេកូនមើលមិនយល់កន្លែងណាកូនអាចសារនៅវីដេអូនឹងមើលសារដល់នឹងវិញតើបានទេកូនអញ្ចឹងបងប្អូនគ្នាយើងចូលទៅកាន់មេរៀនសង្ខេបណាមេរៀនសង្ខេបបន្ទាប់ពីចម្លើយហើយយើងចូលមេរៀនសង្ខេបតោះបងប្អូនគ្នាយើងចាប់តាមខាងមេរៀនសង្ខេបជាមួយគ្រូណាមេរៀនសង្ខេបអង្គធាតុចម្លងអគ្គិសនីដូចជាទុកដែកអាលូមីញ៉ុំគេយកទៅធ្វើខ្សែចម្លងអគ្គិសនីខ្សែចម្លងចរន្តអគ្គិសនីអ៊ីសូឡាអគ្គិសនីអកយ៉កឬអង្គធាតុមិនចម្លងអគ្គិសនីដូចជាជ័រផ្លាស្ទិកគេយកទៅស្រោបរុំពីលើខ្សែចម្លងចរន្តអគ្គិសនីបាទគេស្រោបពីលើនេះទុកដែកឬក៏អាលូមីញ៉ុំណាដើម្បីការពារការការពារឆ្លងសំទោសដើម្បីការពារការឆ្លងចរន្តអគ្គិសនីដែលអាចបង្កឲ្យមានគ្រោះថ្នាក់ផ្សេងដូចជាការឆក់ចរន្តអគ្គិសនីការឆ្លងភ្លើងណាឆ្លងភ្លើងគឺប៉ះចរន្តណាជាដើមកម្លាំងអគ្គិសនីចលករនៃបង្គំធាតុនេតាតជាសេរីស្មើនឹងផលបូកនៃកម្លាំងអគ្គិសនីចលករនីមួយបាទគាត់គឺស្មើនឹងផលបូកណាចាំស្មើនឹងផលបូកនៃកម្លាំងអគ្គិសនីចលករនីមួយកម្លាំងអគ្គិសនីចលករនៃបង្គំធាតុនេតាតជាផ្នែកស្មើនឹងកម្លាំងអគ្គិសនីចលករនីមួយនៅក្នុងផ្នែកតើបានទេគាត់នៅក្នុងការតនោះយល់បានអូខេអញ្ចឹងលោកគ្រូបានមេរៀនរបស់យើងគឺឈានដល់ទីបញ្ចប់ហើយអញ្ចឹងមុននឹងបញ្ចប់មេរៀនលោកគ្រូមានកិច្ចការផ្ទះជូនបងប្អូនទាំងអស់គ្នាដើម្បីបំរុងបងប្អូនទាំងអស់គ្នាតាមណាបាទនេះគឺជាកិច្ចការផ្ទះរបស់យើងនៅថ្ងៃនេះណាអ្នកទាំងអស់គ្នាចូលបងប្អូនគូគំនូកំព្រួយណាគូគំនូសំដៅឡើងនេះគឺខែគំនូណា
ចូលបងអូនគូគំនូបំព្រួយបំគង់ជាតាអតិសនីឡើយនេះតបងណាអតិសនីតជាអានេះគឺតបងណាបាទអានវិញអស់គ្នាចូលបងអូនគូគំនូបំព្រួយបំគង់ជាតាអតិសនីតជាសេរីនិងជាផ្នែកអញ្ចឹងលោកគ្រូបានបង្ហាញហើយតើតើនឹងបំគង់ជាតាតជាសេរីនឹងតជាផ្នែកតមិនទៅអញ្ចឹងបងប្អូនយើងអាចគូបានណាបងប្អូនណាចឹងសង្ឃឹមថាបងប្អូនធ្វើបានល្អអូខេអញ្ចឹងមេរៀននៅថ្ងៃនេះយើងឈានដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់មេរៀនលោកគ្រូសូមណែនាំឬ5ផ្ញើបងប្អូនថានៅផ្ទះបងប្អូនយើងប្រឹងប្រែងរៀនតាមប្រព័ន្ធ e-learning នេះបងប្អូនត្រូវខិតខំណាខិតខំតាមដានលោកគ្រូរៀនតាមវីដេអូក៏ដូចជាធ្វើកិច្ចការលោកគ្រូទីមទាត់ផ្ញើមេរៀនណាថតផ្ញើកិច្ចការផ្ទះឲ្យបានគ្រប់ពេលវេលាតាមបានទេគាត់ហើយជាពិសេសគឺត្រូវលាងដៃមានអនាម័យល្អបងប្អូនអញ្ចឹងជាចុងក្រោយលោកគ្រូសូមអរគុណសម្រាប់ការមើលវីដេអូរបស់លោកគ្រូបាទ